រៀងរាល់ចុងសប្តាហ៍នៅវត្តខ្ញុំមានលក់ចំណីចំណុកដែលបងប្អូនខ្មែរយើងអបសពក៏ធ្វើលក់ដូរដោយខ្លួនឯងហើយមានផលិតផលពីស្រុកខ្មែរត្រីងៀតត្រីឆ្អើបង្គាក្រៀមថ្នាំរិទ្ធថ្នាំលាបថ្នាំផឹកអីមានតាំងពីប៉ាទៀលមានតាំងពីមើមដតីនឹងរុក្ខជាតិក្រៀមស្ងួតអីតាំងពីប្រហុកផ្អកម៉ាំអីក៏មានពីស្រុកខ្មែរមកច្រើនឡើងរៀងរាល់ថ្ងៃខ្មែរយើងទទួលផលិតផលពីក្នុងស្រុកហើយយកមកហូបចុកចំណែកពួកអាពីឡូកុលស័យណាដូចជាអសុនតារាអាកឹមសុកអាឆាន់ឆានីអីថាវាស្រីឃ្លានសំបីតត្រីចង្វាឆ្អើក៏វាជិះរថភ្លើងជិះឡានប៊ឹសស្កាត់ទៅរកច្រាស់ច្រំកណ្ដាលដើមទ្រូងហើយវានិយាយថាស្រុកខ្មែរនឹងអត់ល្អចំពោះវាទេណាក្បាលវាម្ដងមួយនៅពេលបានសញ្ជាតិនឹងវាទៅវិញតែនៅពេលនេះវាកាច់រៀងមានអាខ្លះហ្នឹងមកធ្វើការនៅនេះណាទុកប្រពន្ធឲ្យនៅស្រុកឯនោះណាលក់ដីលក់ធ្លីបានហើយទៅអន្តោប្រវេសន៍មកនៅក្រៅស្រុកនេះដល់មកនៅក្រៅស្រុកនេះណាមិនមែនបានជួយបងពុនទេឲ្យប្រពន្ធលក់អនឡាញអត់បងពុនទៀតប៉ុន្តែមាត់សិតតែស្នេហាជាតិអត់មានធ្វើ MMO អីទេខំប្រឹងចំណាយពេលពីព្រោះប្រាក់ខែខ្លួនវាគ្រប់គ្រាន់ចាយហើយមិនចុះវាគ្រប់គ្រាន់ចាយហើយមិនឲ្យពុនលក់អនឡាញណាកែងខ្លួននឹងប្រជាធិបតេយ្យសេរីចូលចិត្តគ្រប់ច្បាប់នីតិរដ្ឋតែមិនក៏អត់បងពុនអញឆ្ងល់នេះឆ្ងល់ណាលក់តាម Facebook អីមានបងពុនអី payment system មាន report អីត្រឹមត្រូវមាន file income tax អីត្រឹមត្រូវណាមកធ្វើឆ្លើងនៅស្រុកគេឲ្យអួតឯងពួកអ្នកប្រឆាំងនឹងអំណាចផ្ដាច់ការណាសិតតាប្រជាធិបតេយ្យសេរីភាពយុត្តិធម៌អត់បងពុនផង